រឿងកម្ពើភេយាវគ្គ1ភាគទី2បងឆាតតើមានការអីដែរប្រមាណថ្ងៃទីក៏ដល់ថ្ងៃកំណត់របស់ម៉ាក់បងហើយតែបងរកក៏ដកឲ្យកត់តាត់បានទេចង់កំងធ្វើគ្រឿងបិចតែខើញថាលោកប៉ាតែងឲ្យម៉ាក់លង់ពេញទុបដៃហើយតើបងចង់បានកដោចដាក់ខុសផ្លាច់ពីនោះឲ្យគាត់ឈេរីជារបស់ស្រីគួរតណែននំបងបានបងឆាតផ្លេកថៃកំណត់របស់អឹមស្រីដែរទេ អត់ទេបងបាត់ភ្លេចទេបងក្រនតត្រៀមកដោយឺតបន្តិចហើយចុះឆេរីត្រៀមកដោហើយឬនៅត្រៀមរួចហើយសម្រាប់ឆេរីនាង produit សំខាន់លឺថ្ងៃគម្រប់ខួបផ្សេងផ្សេងរបស់មនុស្សក្នុងក្រសាសចិន្និក្របកដោតទាំងអស់ត្រូវត្រៀមទឹកមុនចិន្និនាងដល់ថ្នាក់ធ្វើតារ ang ថ្ងៃសំខាន់ទឹកមុន នឹងមានប្រឡោះសម្រាប់ដាក់ឈ្មោះកាដូដែលនេះនឹងប្រកលឲ្យរួមទាំងកាដូថ្មីដែលត្រៀមប្រចាំត្រៀមដើម្បីឲ្យប្រកាសចាត់ឋាននេះមានកាដូដែលមានដំណាយសម្រាប់ក្រុមគ្នានឹងកាពីដាក់បៃកំឲ្យទាំងកាដូចាន់ក្នុងឆ្នាំមុនមុនទៀតផងបាទនេះឈេរីក៏មានពេលជួបគាត់បងឲ្យចាមានឈេរីតបទៅវិញអាចដល់សាននាងជាស្រីតើបឈេរីមានចំណិតទុនផ្លន់ជាងឪពុកបន្តិចបន្តួច នាងមានប៉ែតឲ្យមនុស្សក្នុងគ្រួសារជំនិចខោពីឪពុកដែលទោះជាចិត្តស្និទ្ធនិងស្រឡាញ់បងប្អូនតែងរមែងមានទឹកទិសសក់អង្គៃសំបីតាមនុស្សក្នុងគ្រួសារក៏មិនលឹកលែងដែរខ្ញុំណែនាំហាងសម្រាប់បណិតទេចាស់សំលៀកបំពាក់សរសៃសុតណហាងនោះស្អាតបណិតខ្លាំងណាស់ក្រៅពីសំលៀកបាក់ហើយនៅមានពួកកសិតបងក៏អាចគុំស្អាតស្អាតរបស់កំពេកកំពេកផ្សេងផ្សេងក៏មានដែរ បានរបះរបស់ភិកច្រាមធ្វើពីកណាត់សោតទាំងអស់ខ្ញុំទិញកសាយបងកតភ្នាក់អំស្រីក៏ចូលចិត្តម៉ូតនៅហាងនេះខ្លាំងណាស់អ្នកម៉ាក់ក៏ចូលចិត្តដែរហាងសម្រាប់ប្រណិតនៅអាណាចេរីស្បាប់ឈ្មោះហាងដូចជាហាងកូរ៉េដូច្នេះគេជឿថាអាចរកកដោឲ្យម្ដាយបានតាន់តាមកំណត់ដោយមិនបាច់ប្រើមនុស្សរបស់គេទិញឲ្យណាំតែកញ៉ៃរញ៉ៃហាងនេះមិនឆ្ងាយប្រហែលទេទូឆាតមិនស្គាល់ តាចារីកត់ថាវស្សិននឹងដនប្រហាជាស្គាល់ព្រោះពួកគេមានភាពល្អល្អន់ក្នុងការប្រមើលតនន័យ។មិននំឆ្ងាយទេបងនឹងបានទៅជ្រើសរើសកដោដដែលខ្លួនឯង។ហាងសម្រាប់ប្រណិតនៅក្នុងស្ថាគារគេឈរនឹងតនសាខាកោះជាជុងឆាតជ្រួញចចាំចូលគ្នា។ហាងសម្រាប់ប្រណិតប្អូនស្រីនិយាយដល់វានៅមិនឆ្ងាយពីគេបិទ្ធមែន។គ្រាន់តែចាស់ចិត្តដៃយន់ហើយដើទៅបន្តិចប្រហាជាដាល់ហើយ។ជិតដល់ថ្នាក់នឹងផងអូ ចាចិត្តខ្លាំងណាស់ខ្ញុំបាត់ទូរស័ព្ទសិនហើយណាសុំឲ្យបោកឆាតមានក្តីសឹកជាមួយនឹងការជ្រើសរើសក្តោបឲ្យអមស្រ័យណាខ្ញុំសុំខ្លួនសិនហើយបាយបាយបោកឆាតឈេរីត្រាប់ថាបាត់ទូរស័ព្ទហັດឯក៏នៅនិយាយទៀតបោកឆាតនៅមិនតាននិយាយលេខ្ញុំផងវាជាការខ្វះសុជីវធម៌បើសិនខ្ញុំបាត់ទូរស័ព្ទតាំងដល់បោកឆាតមិនតានឆ្លើយតបអូខេអូខេបោកដល់ហើយឯចង់បាត់ទូរស័ព្ទតํานាគ្នាណាចាបោកឆាត និយាយទូញអ្នកតាំងពីក럽103រួចហើយកាប់ទូរស័ព្ទប្រើមកគ្នាលោកឆានសម្លេងព្យាបអាចបានលើឡាំពីបបមាត់ស្អាតរបស់ក្រុមកូរ៉េដែលស្លៀកឯសន្តានបុគ្គលិកហាងសម្រាប់ប្រណិតដែលជួលប៉ារិវេនជាន់ក្រោមសន្តាគារឈេរីងកុនហាងនេះលក់របស់របរដែលធ្វើពីកណាត់សូដដែលបានធ្វើកាចេញម៉ូតឲ្យតាន់សម័យមានលក្ខណៈពិសេសបន្តខ្លួនតើបធ្វើឲ្យហាងនេះបានធ្វើកាចាប់អារម្មណ៍ពាក្យអតិថិជនលំដាប់ជំទាវ នឹងបណ្ដាអ្នកមានហៅសើតម្លៃរួមទឹកភញុទេស្ចកបរទេសដែលមកស្នាក់នៅស្ថាប័ននេះផងដែរអានណាអានណាលោកឆាត់ដែរណាឈ្មោះតែបានលឺនោះធ្វើឲ្យបកលักษณ์ស្រីម្នាក់ទៀតប្រញាប់រត់ទៅឆោចិត្តមិត្តភ័ក្ដិនៅមុខហាងញ៉ាំភីផ្អើលប្រយុទតើបខើញប្រធានសង្ហាបង្ហាញខ្លួនឲ្យឃើញម្ដងនោះណោះសង្ហាតាំងពីចងាយតែម្ដងឯងពិតជាលោកឆាត់មែនប្រហែលក៏សង្ខាបែបនេះសង្ហាគិតកន្លែងតោះ តើឯកឧត្តមសង្ហាបាត់នេះមនុស្សប្រកក្នុងក្តីសម័យរបស់ខ្ញុំក្រៅពីសង្ហាហើយថែមទាំងមានទៀតផងអ្នកណាបានធ្វើជាប្រពន្ធលោកឆាតគឺសំឡេងល្អខ្លាំងណាស់អូខ្ញុំចង់ធ្វើជាអ្នកសំឡេងល្អម្នាក់ដល់ហើយយកសັບទាំងកណ្ដាថ្ងៃត្រង់នេះមើលតើលោកឆាតដូចជាកំពុងដើរមកខាងនេះខ្ញុំនឹងបានឃើញជិតជិតហើយរំភើបដល់ហើយសម្ល័យសន្តានីគ្នារបាក់បុគ្គលិកស្រីពីរនាក់ក្នុងហាងសម្រាប់ប្រណិតមើលឡើង ធ្វើអីម្ចាស់ហាងស្រីដែលកំពុងអង្គុយឆ្នៃមូតសលៀកបំពាក់គ្មានសមត្ថិភាពធ្វើការនាងដាក់កង្កែរចុះប្រាំទឹកដៀងភ្នែកមើលទៅមុខហាងស្របពេលដែលសំឡេងនិយាយគ្នារបស់បុគ្គលិកបន្លឺឡើងទៀតអូយគេដើរមកហាងយើងហើយប្រសាសអរិយប័ត្របន្តិចតើតើលោកកិតាយ៉ាងឈ្ងួតនឹងប្រុសម្ចាស់ហាងក្រោកដើរចេញទៅមុខហាងដល់ពេលនេះបុគ្គលិកស្រីពីរនាក់នោះកំពុងផ្ដោតការស្វាគមន៍ម្ចាស់សន្តាគារសួស្ដីចា៎ ហាងសម្រះប្រណិតរិទ្ធរីស្វះគុំប្រកាសឈុតបែបណាប្រាប់ពួកយើងបានចា៎ឬចង់ដើរមើលខ្សិនក្បានឆាតនឹងញញឹមតិចតិចជាការរិទ្ធិក្រមុំតាំងពីដបដល់ការស្វះគុំគេការផ្លេកពោថ្នោសសម្លឹងមើលជុំវិញហាងដោយរៀបចំតបតាញយ៉ាងស្អាតមានរបៀបគូអតិធិញខ្ញុំចង់បានឆាតនិយាយមិនតាន់ចាប់ផៅសម្លេងផ្អែមរបស់មេចាស់ហាងក៏បលឺឡើងសុំតើចា៎ ហាងបាត់ហើយទៅតែបាកឯមិនក្បត់លឿនម្ល៉េះឆាងេតើមើលមកចាហាងសម្លេងផ្អែមតែបង្កប់ដល់ភាពឆ្មាក់ឆ្្មៃឃើញរាងស្អាតសំសូនតែ ng កាយដោយសំនៀងពាក់សោតចេញមកតាន់សម័យរាប់ថាជាមនុស្សស្រីដែលស្អាតលេចធ្លោតែកៅភ្នែកស្អាតតែសំនឹងមកគេពេលនេះមើលទៅសក់អង្គើបើនិយាយទៅនេះជាលើកទី1ហើយកថាបានដែលមានមនុស្សស្រីប្រើកសែតភ្នែកបែបនេះមើលគេ វិញណាសំឡឹងមើលអ្នកជំនួយរបស់ឈ្មោះទាំងផ្នែកល្អនិងផ្នែកមិនល្អទោះនាងជួកន្លែងក្នុងសន្ត្រកាបាក់ហាងមកច្រើនខែហើយតើលើកនេះជលើកទី1ហើយដែលនាងបានប្រជុំមកជាមួយគេនាងទៅទស្សកតថាឆាត់ឆេរីងតនជាមនុស្សប្រុសមានអំណាចសង្ហាមៀតធំខ្ពស់នាងមិនផ្លាយចិត្តទេដែលនេះតាមមតិនាងនៅស្រីស្រីជច្រាស់អ្នកចាប់អារម្មណ៍នៅឆ្លុះវង្វេងមនុស្សប្រុសម្នាក់នេះខ្លាំងតែនាងគៀបផ្លោះឈួតដោយស្រីស្រីអស់នោះជដាច់ខាត់ នៅមិនទាន់ដល់ម៉ោងបាក់ហាងផងឆាននិយាយជាមួយមនុស្សស្រីដែលគេមើលក៏ដឹងថាប្រហែលជាជាម្ចាស់ហាងព្រោះមុនគេដាច់ចូលមកក្នុងហាងគេមើលស្លាក់ម៉ោងបាក់បិទហាងនៅលើទ្វារកញ្ចក់មុខហាងរៀបរយហើយត្រាស់ហើយតើថ្ងៃនេះខ្ញុំចង់បាត់ហាងឥឡូវនេះបឹមចង់បាត់ថ្មណាក៏បានដែរព្រោះគេគឺជាម្ចាស់ហាងនិយាយចប់ក៏ដើរទៅមុខហាង កាប anyway, ់ស្ល nope ាក់ដែលដំបងសតេសថាបើពេលនេះផ្ដើមមកជាបាត់វិញឆាតអ្នកបកគលឹកស្រីពីរអ្នកទៀតណាំគ្នាមើលយ៉ាងផ្លាច់ចិត្តញ៉ាណាយ៉ាណាខ្ញុំក៏មកហើយបើឲ្យខ្ញុំរកតិចអីមួយភ្លែតសិនបានទេខ្ញុំតិចមិនយូទេឆាតប្រាប់ប្រុសមិនចង់ចុះមកខាត់ជើងខ្ញុំប្រហែលធ្វើបែបហ្នឹងបានទេបើចង់រកមើលតិចអីបានចាំមកថ្ងៃក្រោយទេនរនាងប្រហែលមិនដឹងទេថាខ្ញុំជាអ្នកណា ពរោះតដឹងនឹងហើយបានជិះធ្វើបែបនឹងបើមិនដឹងវាមិនអីវិញហើយឆាននាយសម្លេចធ្នំសម្លឹងផ្ទៃមុខនាងដល់ករសៃភ្នែកត្រចៀកខ្ញុំដឹងថាលោកជាអ្នកណាតែសមអស្ចារ្យស្រ័យផឹកដែលថ្ងៃនេះមិនអាចទៅទួលលើកបានវិណាប៉ារិស័តយ៉ាងសុភាពសម្រាប់តើថ្ងៃនេះអ្នកនាងពិតជាមិនបាក់ហាំងមែននោះឆាតសួរចា៎ មកចាហាងតອບសម្លេងប្រកាសបាជាមុននឹងងាកទៅខាងបុគ្គលិកស្រីតាំងពីព្រើមទាំងបាជាពួកនេះតាំងពីជួយគ្នាបាត់ហាងទៅក្រៃប្រញាប់ត្រឡប់ទៅធ្វើធរៈនោះអីអឺចាអ្នកនាងវិណាមុនក្នុងចំណាប់បុគ្គលិកតាំងពីតອບយ៉ាងងឿងឆ្ងល់តែក៏មិនហ៊ានសួរនាំអ្វីនៅជពឹសមកអត្តធិជនអូខេបាទអញ្ចឹងចាប់ខ្ញុំមកមើលម្ដងទៀតឆាតនិយាយពេលមកចាហាងបិច្ចាថានឹងបាត់ហាងមិនមកបែបនេះអាកុនដាយល់ វិញណាញញឹមតិចតិចមីកអូនដូចត្រង់កោដល់ហើយមីកអូនបាទមិនអីទេឆាតតខ្ល្លៃខ្ល្លៃបន្តមកកបែដាចេញពីហាងដំណើររបស់គេមើលទៅសង្ហាបែបធម្មជាតិតែខុសកបារបស់គេកំពុងគិតដល់អវ័យដែលម្ចាស់ហាងស្រីប៉ដិស៉ាគេឆាតមិនមែនមនុស្សល្ងង់ទេគេឆ្លាតប៉ិនសង្កេតហើយដឹងតាល់កំណត់អ្នកដតេជំនាញតែករណីនេះ គេមានការចម្លែកចិត្តប្រុសក្រៅពីនាងមិនចាប់អារម្មណ៍គេហើយក៏ស្ ਾਇ តព្រិດនាងនៅបង្ខាចេញមកដូចគេជាសត្រនាងមកតាំងពីចិត្តណាស់អីចឹងវាមិនមែនជារឿងធម្មតាទេហើយគេត្រូវតរកមូលហេតុឲ្យឃើញពួកនាងមិនចង់ចេញទៅធ្វើការមិនម៉ាំងទៅឫជាមិនវិញណានាយជាមួយកូនចាស់ដឹកទៅតាមពីមកតាមក្រៅមិនចាស់សន្តិភាពមិនដាក់ភ្នែកចាចាំងតែក៏ចាំងទទួលស្វាគមន៍លឹកឆាតដែរម្នាក់ក្នុងចំណោមនោះតាបដល់សំដែងស្ដាយ យ៉ាងពីនេះមិនបានមានធរៈនៅកន្លែងណាទេនៅនឹងវីណាតែអំបញ្ញម៉ាញ់ម្នាក់ទៀតនិយាយយ៉ាងសង្ស័យខ្ញុំដឹងខ្ញុំក្រំតើយកពួកនេះមកធ្វើជានេះប៉ុណ្ណោះវីណាសារភាពតាមត្រង់មុននឹងដើរទៅខាងក្នុងហើយចំឡៃនោះក៏ធ្វើបកលិកស្រីងាកមើលមកគ្នាយ៉ាងងឿងឆ្ងល់ព្រមមិនយល់ពីចេតនារបស់ថាកែស្រីបាត់ហាងរៀបរយខ្ញុំទៅមុនហើយម្ចាស់ហាងប្រាប់ប៉ែដើរចេញមកព្រមជាមួយកបបស្ពាយចានៅនឹងវីណា អ្នកតាំងពីតតប្រំគ្នាតែផ្ទៃមុខនៅពេញដភាពសង្ស័យខណៈមើលតាមរឿងស្អាតរបស់ថការស្រីដាជញពីហាងហាក់ឯបាត់ជានាងវិណាបាត់ហាងទៅលោកឆាតមករកតែឯファンណោះក៏គួរតែសម្បជាចិត្តទៅត្រូវតែមជ្ឈមណ្ឌលសាធារគមមកជួយទិញដូចជាគួរឲសង្ស័យដល់អីបបកលឹកម្នាក់សានិដ្ឋានខ្ញុំក៏ឆ្កួតដូចគ្នាដែរសុកសុកក៏បញ្ជាបាត់ហាងម្នាក់ទៀតក៏គិតមិនខុសគ្នាដែរតែអ្នកតាំងពីมันអាចទីដឹងពីមូលហេតុពិតប្រកបទៅបត្រលិខិតការសង្ស័យបែបនោះ តើជាចង់ដឹកខ្លាំងប៉ុណ្ណាក៏បានឆាតត្រឡប់មកដោះបន្ទាប់ធ្វើការកកប្រញាប់បញ្ជីឲ្យម្ដុជំននិតយកប្រវត្តិរូបម្ចាស់ហាងសម្រាប់ប្រណិតឡើងមកឲ្យគេនៅបន្ទប់ព្រត់ទៅវិញរបស់ម្ចាស់ហាងស្អាតម្នាក់នោះធ្វើឲគេសង្ស័យយ៉ាងខ្លាំងនេះជាប្រវត្តិរូបរបស់ម្ចាស់ហាងសម្រាប់ប្រណិតជវាយវើសិនរេកាព្រមទាំងដាក់សម្ភៃឯកសារលើតតធ្វើការជវាយអរគុណ ឆាតងើកក្បាលតិចៗមុននឹងយកសើមីឯកសារមកបើកមើលវោសិនឈរមើលតង្វើរបស់ចាវ៉ៃយ៉ាងសង្ស័យតាមជាឯកសារតេតតងចំនួនកែនឹងមិនផ្លាច់ចិត្តទេដែលເຄីររកពីអត្តសញ្ញាណរបស់ចាវ៉ៃតែឯកសារដែលគេយកមកឲ្យវាគ្រាន់តែជាប្រវត្តិរូបរបស់អ្នកជួរកន្លែងលោកអីវ៉ាន់ធ្វើសន្តតិការតែប៉ុណ្ណោះខែមទាំងអានយ៉ាងតាំងចិត្តទៀតផងឈូវីណា ឆាតនិយាយតិចៗចំចាមជ្រូនចូលគ្នាមួយសន្ទុះក៏ត្រឡប់មកជាធម្មតាវិញពេលនឹកឃើញថាឈ្មោះនេះគឺជាឈ្មោះតែមួយជាមួយមនុស្សស្រីដាតេម៉ារ៉ូកេកាលពី2អាទិត្យមុនអញ្ចឹងតាបានជាស្រីម្នាក់នោះសំនឹងយើងដើរក샅ភ្នែកផ្លាច់ផ្លាច់តែយករឿងផ្តល់ខ្លួនមកលេងឡំជាមួយនឹងរឿងកាងៀកបែបនេះមិនបានទេឆាតរីកុនមនុស្សស្រីដែលឈ្មោះវីណាដែលគេជឿជាក់ថាជាឈ្មោះតែមួយជាមួយនឹងមិត្តភ័ក្តិរបស់នេតា ដាតេម៉រ៉ូកេកាលពី២អាទិត្យមុនមិនខានទេមកចាងធ្វើអអ្វីឲ្យចវាយមិនពេញចិត្តមែនទេវរសេនសួរយ៉ាងចង់ដឹងព្រោះស្ដាប់សម្ដីរបស់ចវាយក៏ដឹងព្រមថាប្រហែលមិនមែនជារឿងល្អទេខ្ញុំគិតថានាងបាត់ហាងដើម្បីដឹងខ្ញុំឆាតបាត់សមីអឯកសារព្រមទាំងងើយមកតបទៅកូនចៅដោយទឹកមុខជឿជាក់មានការយកច្រឡប់អអ្វីមកចាងទៅដឹងចវាយឬមួយនាងមិនដឹងថាចវាយចិត្តណាទេ គ្មានការយកចម្លាប់អវ័យទាំងអស់ហើយស្រីមនុស្សដឹងច្បាស់ថាខ្ញុំជាអ្នកណាសំឡេងនឹងទឹកមុខរបស់គេស្មើហើយនេះមានហັດផលអវ័យបានជធ្វើបែបនេះដាក់ច ਵਾਈ មនុស្សជំននិតជរងចិនចាំស៊ូបើខ្ញុំទេមខត់ទេនាងប្រハជិះមិត្តភក្តិជិតស្និទ្ធរបស់នេះតាចម្លើយរបស់ច ਵਾਈ ធ្វើ version ចាប់ផ្ដើមយកថាហັດអីបានជមកចាហាសម្រាប់ប្រណិតបដិសាតអតតិជនដែលធ្វើទៅដល់មកចាស់សន្តាគមដែលជួកន្លងឲ្យនាងបាក់ហាងបែបនេះ មនុស្សស្រីម្នាក់នោះប្រហែលខាងជំនឿមាត់ភាញាងខ្លាំងហើយបានជាហ៊ានធ្វើបែបនោះហើយប្រហែលមិនខ្លាចលទ្ធផលដែលនឹងតែមកទេព្រោះបាក់ខ្លាចនាងប្រហែលមិនធ្វើទេដឹងចឹងហើយតែជាវៃនឹងលប់ចោលកិច្ចសំណាច់ជួលដែរទេវោះសនសួរខ្ញុំមិនមែនមនុស្សគ្មានហាត់ផោទេខ្ញុំមិនប្រាថ្នអំណាចរបស់ខ្លួនឯងជាមួយរឿងកប៉ឹកកំពកប៉ុណ្ណឹងទេទោះទាំងវារបស់វិណាធ្វើឲ្យឆាត់ឆាត់ពេលដ៏មានដំណ័យ នឹកបាក់មុខមន្តិចក៏ដែរតែកេះមិនគិតចောက်បង្ហាញអំណាចរបស់ខ្លួនឬរករឿងមនុស្សស្រីឲ្យខូចកិត្តិយសតិមោសំស្ដាប់ឲ្យកត់ធូរចិត្តដៃច្វាយរបស់គេគិតដល់ផលច្រើនជាងប្រាក់អរ am លើកនេះខ្ញុំចាត់តុកថាជាផលបន្តខ្លួនព្រមអាចហាងលើកយករឿងធរៈសំខាន់មកអើ ប្លានិកអាចនឹងមានធរៈសំខាន់បិតមិនកថាបានវសនសានិដ្ឋានខ្ញុំក៏ព្យាយាមកឹកបាត់នឹងដែរតើបដាចេញពីហាងតាមស្រួលតែបលឹកក្រៅនៅមានលេសផ្សេងទៀតខ្ញុំប្រហែលត្រូវធ្វើអ្វីមួយចាងហើយមិនចឹងនាងនឹងបានចិត្តវសនដឹងថាជាវាជាប្រធានក្រុមហ៊ុនលបដប់ក្ពស់របស់ Cherrington ត្រូវធ្វើខ្លួនឲ្យចាស់គួរខ្លាច់ក្រាញ់ចនិចនិងត្រូវដាច់ខាតចំពោះគ្រប់ព្រឹង សម្រាប់ហេតុការដែលកាត់ឡើងថ្ងៃនេះចាត់ទុកថាច្បវៃរបស់គេចិត្តត្រេកខ្លាំងណាស់ទៅហើយនាងអាចនឹងធ្វើទៅប្រកអារម្មណ៍តាមមួយឆាវកថាបានពេលនេះនាងអាចនឹងកំពុងមកទៅខ្លួនឯងកថាបានតើវស្សាមិនយល់ស្របតាមអវ័យដែលច្បវៃនេះទេតើគេជឿថាមនុស្សស្រីម្នាក់នោះខុសផ្លាច់ពីមនុស្សស្រីដទៃទៀតដែលច្បវៃរបស់គេធ្លាប់បណ្ដើកប្រទងវើរបស់នាងពិតជាសាងរឿងភញផ្អើកខ្លាំងនេះ កែក៏ចាប់ផ្ដើមចង់ឃើញមុខនាងខ្លាំងដែរវីណាធ្វើដំណើរត្រឡប់ទៅផ្ទះដោយអារម្មណ៍ពេញចិត្តខ្លាំងទោះតង្វើរបស់នាងមុននេះមើលទៅប្រៀបប្រដូចឲ្យអាចនឹងត្រូវមកចាស់សន្តិការលុបចោលកិច្ចសន្តិការជួលក៏ដែរនាងទទួលស្គាល់ថាតាំងពីកើតរឿងលូនីតាមកមិត្តភេទចិត្តสนិតដែលពេលនេះទៅសម្រាប់ព្យាបាលរបស់ផ្លូវចិត្តនៅអាមេរិកហើយនាងក៏មិនចង់ជួលនៅសន្តិការរបស់មនុស្សប្រុសអាក្រក់ម្នាក់នោះទៀតដែរដូច្នេះបើកែចង់ឈប់ជួលឲ្យ កូននាងមកខ្វល់ដែរថ្ងៃនេះអ្នកនាងវីណាទៅលាប់មកផ្ទះវិញពីថ្ងៃដើមម្ដងហើយស៊ីម៉ងអ្នកបំរើស្រីវ័យ20ឆ្នាំនិយាយរកតេច្បាយរបស់ខ្លួនដែលស្នាមយ៉ាងស្រស់ស្អាតខ្ញុំបាត់ហាងលឿនជាងធម្មតានឹងណាវីណាប្រាប់ខ្លីខ្លីហេតុអីក៏បាត់ហាងលឿននាងមិនស្រួលខ្លួនមែនទេស៊ីម៉ងសួរដល់ក டை បារម្ភខ្ញុំគ្មានកាត់អីទេគ្រាន់តែចង់មកផ្ទះសម្រាប់លឿនជាងធម្មតាខ្លះតែប៉ុណាវីណា បញ្ជាប្រាប់ដល់ស្នាមញញឹមមុននឹងដាវចូលទៅក្នុងផ្ទះស្អាតដោយមានស៊ីម៉ងដាវតាមក្រោយមុននឹងបបែកទៅខាងផ្ទះបាយដាក់បីរុកភេសជ្ជៈត្រជាត្រជាមកឲ្យជាវ័យស្រីផ្ទះដាវ ින ាសណៈអ s ្រៃជាផ្ទះ២ជាន់ຂ្នាតមជ្ឈុំមានភាពតនសម័យដាវជាផ្ទះរបស់បងស្រីអពុកទីទីរបស់ម្តាយនាងនាងជាអ្នកឧបធម្មនាងតាំងពីពុកម្តាយរបស់នាងស្លាប់ម្លេះពេលនោះនាងអាយុប្រហែល១០ឆ្នាំ បច្ចុប្បន្នផ្ទះនេះមានអ្នកស្នាក់នៅជាមួយអ្នកបំរើតើពីអ្នកបំណោះចាំមកចាំផ្ទះបិទប្រកាសពេលនេះខេបប្រជុំជាមួយស្វាមីដៃជាអ្នកចំនួនចិនចិត្តអង់គ្លេសយូយូតើមកលេងជាមួយស្រីម្ដងវិញនេះអង្គលើសឡុងក្នុងបន្ទប់អង្គលេងបានមួយសន្ទុះទូរស័ព្ទដៃក្នុងកាបូបស្ពេកក៏បើកមនុស្សឡើងអ្នកយកចេញមកមើលចិត្តចិត្តពេលឃើញថាជាលេខរបស់ចិនចិរាសះច្បងដែលតែតែរោគកាងា ថតម៉ូតនឹងដាស់ម៉ូតឲ្យនីតាក៏ប្រញាប់ចេញទៅទូលសួស្ដីបងចេនចិរាសួស្ដីវិញណាខោស្អាតយើងមានណាត់ថតម៉ូតម៉ោង9ព្រឹកប្រយោគរបស់ចេនចិរាធ្វើឲ្យនែស្ដាប់ភ្ញាក់ផ្អើលមិនតិចទេអូយខោស្អាតហើយអ្ហ៎ត្រូវហើយធ្វើសម្លៀកបំពាក់បែបនេះផលិតកាងងាររបស់បងហើយមើលរយៈនេះខ្ញុំកំពុងកិតម៉ូតឈុត collection ថ្មីទៅផលិតកាងងារដែលទទួលបងឲ្យឆឹង សម្តផាណាបងចិនចិរាវិណាសារភាពតាមត្រង់ហើយសំតពភាកីមកខាងទៀតញាប់មកស្អីមិនអីទេបោកដឹងថាវិណាក៏ពងរវល់កាងាសបងក៏ខ្លាចចិត្តវិណាដែរចិនចិរានិយាយដោយសំឡេងក្រៃចិត្តកាងាណាដែលខ្ញុំទទួលពាក្យថានឹងធ្វើចំណោះនីតាបើមិនបាច់ខ្លាចចិត្តទេខ្ញុំប្រហាជាចិនហោះទៅសេះអឺរុស្ស៊ីស្អាតហើយនៅបានមានប៉េសត្រឹមខ្លួន វិញណាស្នាក់នៅខុនដូរបស់នីតាមែនទេថ្ងៃថត់ម៉ូតបងនឹងបានឈៀងទៅទទួលចាក់បងចិនច ிரா អើគាត់បងច្រើនហើយបងទៅវិញទេដល់ត្រូវអគុណវិញណាដល់ប្រមកថត់ម៉ូតឲ្យបងចិនច ிரா តតវិញណាឲ្យមកថត់ម៉ូតក្នុងផលិតកម្មរបស់ខ្លួនតែភ្នាក់ទីមកខាងទៀតមិនចូវចាត់កາງញាបផ្នែកនេះតើបរិស័ទតាំងពីដំបូង បាទມັນកើតរឿងលឺនេតាទេនាងប្រហែលគ្មានឱកាសបានរួមការងារជាមួយអ្នកឌីសាញស្អាតម្នាក់នេះខាំស្អាតបោកនឹងឈៀងទៅទទួលម៉ោងប្រហែល8ព្រឹកចេនចិរាណាត់ថ្ងៃនៅម៉ោងម្ដងទៀតចាអញ្ចឹងបោកមើលរំខានវិនាទៀតទេខាំស្អាតជួបគ្នាណាខាំស្អាតជួបគ្នាបាយបាយបោកចេនចិរាវិនាបាត់ទូរស័ព្ទព្រមទឹកដកដង្ហើមវិញវិញតាមពិតនាងមិនចុះចាត់ការងារថតនោះទេ និងមិនចុចចិត្តឲ្យរូបថតរបស់ខ្លួនបង្ហោះក្នុងទស្សនវិដ័យចេនចិរាក៏ឆ្លប់តាកទៅនាងច្រានដងឲ្យដែរហើយនាងក៏បដិស័តរស់លើកដូចគ្នាតាមបងការងារថតមុខជារបស់នេះតែដែលប៉េះនេះទៅព្យាបាលផ្លូវរបួសចិត្តនៅអាមេរិកតាមពាក្យណែនាំរបស់នាងហើយនាងក៏បានតែទៅលួងលោមចិត្តមិត្តភក្តិរាល់ថ្ងៃតែនេះតានៅមិនតាន់ធូរស្រាល តែប៊ិនជិរាសម្រេចចិត្តតោងទៅមជ្ឈការងាកដើម្បីសូមបដូរអ្នកថត់ម៉ូតសំណាងល្អដែលអ្នកជួមមនុស្សមិនមែនមនុស្សរឿងចរន្តថែមទាំងប្រាប់ទៀតថាចង់បានអ្នកថត់ម៉ូតថ្មីៗខ្លះព្រោះត្រូវការសង្កត់ធ្ងន់លើសំនៀងពាក្យដែលជាសំនៀងពាក្យប្រណេមដាក់ដាក់លក់លើទីផ្សារហើយជិរាបានបញ្ជូនរូបថតដារបកហើយម៉ូតក្នុងផលិតកម្មរបស់ខ្លួនទៅឲ្យមជ្ឈការក្រុមហ៊ុនជ្រើសរើសជាច្រណអ្នកហើយ ហើយបានសុំអនុញ្ញាតវីណាផ្ញើរូបថតរបស់នាងមួយដែរវីណាខានថាខ្លួនឯងមិនមែនជាមនុស្សរបីអវ័យទៅអនុញ្ញាតព្រោះជឿជាក់ថាម្ចាស់ការងារប្រហែលជាមត់ជ្រើសខ្លួនទីតែលទ្ធផលបង្ហាញថាម្ចាស់ការងារជ្រើសរើសវីណាតាមដាច់ចិនចិរានឹងនេតាកត់ទុកពិតមែនតែនេតាសុំឲ្យវីណាជួយទទួលការងារចំនួនខ្លួនហើយវីណាក៏ទទួលយកដែរមិនអាចជៀសផុតប្រយមមទេអើយចាប់ភាកទៀតហើយរងចាំតាដានស្ដាប់ភាកបន្តនៅវិល័យក្រៅទៀត